ចានិងខ្ញុំសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាថ្ងៃនេះដែរនិងខ្ញុំមានព័ត៌មានគួរចាប់អារម្មណ៍មួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹង5ចំណុចដែលរញច្រានឲ្យលោកនីរតនាមានគេឈ្មោះល្បីមិនចេះសាបរលាបបច្ចុប្បន្ននេះលោកនីរតនាគឺជាតារាចម្រៀងស្រករក្រោយមួយរូបដែលទទួលបានការគាំទ្រខ្ពស់ត្រឹមរយៈពេលខ្លីតែប៉ុណ្ណោះតើមានចំណុចអ្វីខ្លះដែលរញច្រានឲ្យលោកនីរតនាដែលជាម្ចាស់ពាននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី1ឆាប់ទទួលបានគេឈ្មោះល្បីល្បាញខ្លាំងនៅក្នុងវិស័យសិល្បៈនោះចង់ដឹងថាតើមានចំណុចល្អណាខ្លះនោះចាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាទី1ឈ្មោះនៅក្នុងសិល្បៈតាមពិតនីរតនាគឺជាឈ្មោះដែលតារាចម្រៀងរូបនេះបានផ្លាស់ប្ដូរក្រោយពេលបញ្ជ្រាបខ្លួនចូលប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី1ដែលឈ្មោះពិតរបស់លោកគឺនីម៉ាប់តកតងទៅនឹងឈ្មោះនេះដែរតារាចម្រៀងរូបនេះក៏ធ្លាប់បានឲ្យដឹងថាឈ្មោះនីរតនានេះគឺជាឈ្មោះដែលពីរោះនឹងមានហុងស៊ុយជាងឈ្មោះពីកំណើតដូច្នេះហើយទើបបានជាមានការផ្លាស់ប្ដូរទី2សមត្ថភាពនិងទេពកោសល្យតារាចម្រៀងដែលកើតចេញពីកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកលោកនីរតនាគឺពិតជាពោពេញទៅដោយសមត្ថភាពនិងទេពកោសល្យខ្ពស់ខាងវិស័យចម្រៀងនេះក៏ព្រោះតែលោកអាចបកស្រាយបានគ្រប់បទគ្រប់ចង្វាក់ជាពិសេសជាមួយបទមនោសញ្ចេតនាស្នេហាអមដោយសំនៀងដ៏ពីរោះផ្អែមលួងលោមបំពេដែលតម្រូវបានគ្រប់ស្រទាប់វ័យលោកនីរតនាទទួលបានការចូលចិត្តនិងការកោតសរសើរមិនដាច់ពីមាត់ទេលើចំណុចនេះទី3មានបទចម្រៀងច្រើនដែលត្រូវចិត្តអ្នកគាំទ្របទចម្រៀងជាច្រើនដែលបកស្រាយដោយលោកនីរតនានៅក្នុងផលិតកម្មរស្មីហងមាសគឺសុទ្ធតែទទួលបានការពេញនិយមពីសំណាក់អ្នកគាំទ្រមិនថាតែចាស់ឬក៏ក្មេងអ្វីដែលគេចាប់អារម្មណ៍ទ្វេទៀតនោះការសម្ដែងកាយវិការដ៏ស័ក្តិសមតាមរយៈបទនីមួយៗគឺពិតជាបានធ្វើឲ្យអ្នកគាំទ្រថ្លែងនូវការកោតសរសើរដល់រូបលោកមិនដាច់ពីមាត់ទី4រូបរាងសង្ហានិងញញឹមស្រស់មិនត្រឹមតែច្រៀងពីរោះនោះទេតារាចម្រៀងលោកនីរតនាក៏មានរូបរាងស្រស់សង្ហានិងមានស្នាមញញឹមដ៏ទាក់ទាញផងដែរមានការលើកឡើងថាលោកនីរតនាគឺបានធ្វើឲ្យនារីមួយចំនួនលង់ស្រឡាញ់ដោយមិនដឹងខ្លួនក៏ព្រោះតែរូបរាងដ៏សមសួននិងស្នាមញញឹមដ៏ស្រស់ស្រាយរបស់លោកមិនត្រឹមតែប៉ុណ្ណោះកាយវិការក្រមិចក្រមើមរបស់លោកក៏តាក់ទាញមួយផ្នែកផងដែរចាយ៉ាងណាពេលនេះលោកនីរតនាគឺមានភរិយារួចទៅហើយដែលភរិយារបស់លោកគឺជានារីរូបស្រស់ស្អាតម្នាក់ចានឹងទី5ចុងក្រោយគឺជាតារាដែលមានចរិតល្អ4ចំណុចខាងលើគឺជាចំណុចទាញយកប្រជាប្រិយភាពយ៉ាងខ្លាំងរបស់លោកនីរតនាប៉ុន្តែចំណុចដែលធ្វើឲ្យតារាចម្រៀងរូបនេះរត់តែទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងនោះគឺចរិតល្អរស់រាយរាក់ទាក់ការគោរពរៀមច្បងនិងការងាររបស់លោក
បើតាមការលើកឡើងរបស់តារារៀមច្បងកន្លងមកថាលោកនីរតនាគឺជាតារាជើងថ្មីដែលចេះគោរពខ្លួនឯងនិងឲ្យតម្លៃលើការងារអ្វីដែលពិសេសលោកនីរតនាគឺមានអត្តចរិតសុភាពរៀបសារំទុំរស់រាយมันមានអត្តចរិតឆ្មើងឆ្មៃដាក់តារារៀមច្បងឬក៏អ្នកគ្រប់ត្រណាម្នាក់ឡើយហើយក៏មិនធ្លាប់ធ្លាយរឿងអាស្រូវមិនល្អណាមួយឡើយបន្ទាប់ពីលោកមានគេឈ្មោះល្បីល្បាញនោះចាទាំង5ចំណុចខាងលើនេះហើយដែលធ្វើឲ្យលោកនីរតនាទទួលបានប្រជាប្រិយភាពនិងមានសន្ទុះគ្រប់ត្រយ៉ាងផុសផុលរហូតមកទល់នឹងពេលនេះនៅមានចំណុចតាក់ទាញជាច្រើនទៀតផងដែរចាហើយទន្ទឹមនឹងនេះលោកនីរតនាផ្ទាល់ក៏ធ្លាប់បានបង្ហាញពីអារម្មណ៍រំភើបសប្បាយរីករាយផងដែរចំពោះការគាំទ្រដ៏អស្ចារ្យមួយនេះចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតាក់ទងទៅនឹងតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសគឺលោកនីរតនាចាយើងឃើញថាលោកនីរតនាគឺទើបតែចូលប្រឡូកនៅក្នុងវិស័យសិល្បៈត្រឹមរយៈពេលខ្លីតែប៉ុណ្ណោះប៉ុន្តែរូបលោកទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់មិត្តមិត្តយុវ័យចាហើយឃើញថាបទចម្រៀងរបស់លោកមួយបទមួយបទគឺសុទ្ធសឹងតែទទួលបានការគាំទ្រយ៉ាងខ្លាំងតែម្ដងចាដោយនៅក្នុងនោះគឺមាន5ចំណុចដែលធ្វើឲ្យលោកនីរតនាចាក្លាយជាតារាចម្រៀងដ៏ល្បីនៅក្នុងពេលដ៏ឆាប់រហ័សបែបនេះចា5ចំណុចនោះគឺដូចដែលនឹងខ្ញុំបានបង្ហាញជូនបងប្អូនអំបញ្ញមិញចឹងចា៎ហើយសម្រាប់ព័ត៌មានទី1នេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងម្ដាយក្មេកលោកព្រាបសវត្តថាស្នេហាឆៃដាពិសិដ្ឋនិងសារស្មីមិនទាន់កំណត់ច្បាស់សារស្មីត្រូវបានមិត្តភ័ក្ដិសរសើរថានាងមានសំណាងបានប្តីក្មេងក៏ព្រោះតែឆៃដាពិសិដ្ឋគឺមានអាយុប្អូននាងរហូតទៅដល់ជិត10ឆ្នាំយ៉ាងណាមង្គលការគូស្នេហ៍ខុសវ័យនេះមិនទាន់ដល់ពេលវេលាក្រាបផ្ទឹមឡើយក៏ព្រោះតែម្ដាយក្មេករបស់លោកព្រាបសវត្តដែលត្រូវជាយាយរបស់ឆៃដាពិសិដ្ឋបានអះអាងថាចាស់ទុំទាំងសងខាងគឺបានដឹងឮអស់ទៅហើយក៏ប៉ុន្តែរឿងរៀបការគឺមិនទាន់កំណត់ច្បាស់លាស់ទេចំណងស្នេហាសារស្មីនិងប្រុសក្មេងឆៃដាពិសិដ្ឋកាន់តែស្អិតល្មួតពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ធ្វើឲ្យតារារួមអាជីពខ្លះជំរុញឲ្យពួកគេរៀបការឲ្យបានឆាប់ឆាប់ទៀតផងក៏ប៉ុន្តែតាមការអះអាងរបស់អ្នកស្រីឡុងចន្ទធូដែលជាម្ដាយក្មេករបស់លោកព្រាបសវណ្ណនិងត្រូវជាជីដូនរបស់ឆៃដាពិសិដ្ឋបានឲ្យដឹងថាការរៀបអាពាហ៍ពិពាហ៍របស់ចៅទាំងពីរគឺមិនទាន់អាចប្រព្រឹត្តបានទេហើយក៏មិនទាន់កំណត់ពេលវេលាជាក់លាក់ដែរក៏ប៉ុន្តែអ្នកស្រីមិនបារម្ភថាចំណងស្នេហ៍របស់ពួកគេមានការប្រែប្រួលនោះទេអ្នកស្រីឡុងចន្ទធូបានអះអាងថានៅតែក្មួយពួកគេមិនទាន់កំណត់ពេលវេលារៀបការផងសម្រាប់ឆ្នាំនេះការមិនទាន់កើតទេព្រោះអីពិសិដ្ឋគេងាកមកសម្រុកការងារសិល្បៈឡើងវិញបន្ទាប់ពីប្រឡងបាក់ឌុបហើយឥឡូវគេចូលរៀនច្បាប់ឆ្នាំទី1ការកំណត់ពេលរៀបការគឺអត់ទាន់ធ្វើបានទេក៏ប៉ុន្តែចាស់ទុំទាំងសងខាងគឺបាននិយាយត្រូវរើគ្នាអស់ទៅហើយមិនអីទេខ្ញុំអត់ខ្លាចមានការប្រែប្រួលអីទេក៏ព្រោះតែពួកគេយល់ចិត្តគ្នាបានច្រើនហើយសម្រាប់ខ្ញុំគឺមិនជំទាស់ពួកគេទេគឺចង់ឲ្យតែចៅចៅបានសុខនឹង
សារស្មីធ្លាប់បានភ្ជាប់ពាក្យជាមួយកីឡាករប្រដាល់ជើងខ្លាំងគឺលោកជាស្រួយកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2006និងបានរៀបការកាលពីថ្ងៃទី10ខែមិនិលឆ្នាំ2007ក៏ប៉ុន្តែបានលែងលះគ្នាវិញដោយជំរងចម្រាស់គ្រាន់តែធ្លាក់ខ្លួនមួយម៉ាយភ្លាមសារស្មីដែលមានសាច់កាន់តែសខ្ចីមាត់ខៃរលើបរលងដោយបណ្ដោចេកនោះក៏ត្រូវបានមន្ត្រីធំធំនិងលោកអុកញ៉ាអុកញ៉ាសម្រុកគ្នាតាមប្រជែងស្នេហ៍ខណៈដែលអតីតប្តីរបស់នាងគឺលោកជាស្រួយគឺបានធ្លាក់ខ្លួនហើយស្ដាយប្រពន្ធដែលកាន់តែស្អាតទៅស្អាតទៅនេះយ៉ាងណាសារស្មីមិនបានភ្ជាប់ស្នេហ៍ថ្មីជាមួយប្រុសសម្បូរទ្រព្យទាំងនោះឡើយដោយនាងសុខចិត្តមកជ្រើសយកគូស្នេហ៍ថ្មីដែលជាប្រុសក្មេងគឺលោកឆៃដាពិសិដ្ឋហើយក្រងនឹងដឹកដៃគ្នាចូលរោងការនាពេលខាងមុខនេះទៀតផងតារាសិល្បៈរួមអាជីពបានសរសើររស្មីចំពោះការជ្រើសបានសង្សារក្មេងនេះហើយនៅពេលដែលនាងរៀបការជាមួយពិសិដ្ឋនោះនាងនឹងក្លាយទៅជាក្មួយថ្លៃរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តផងដែរក៏ប៉ុន្តែពេលនេះមិនត្រឹមតែមិនទាន់កំណត់ពេលវេលាក្រាបផ្ទឹមទេក៏ប៉ុន្តែរស្មីនិងពិសិដ្ឋក៏មិនទាន់បានធ្វើពិធីភ្ជាប់ពាក្យជាមួយគ្នាដែរអ្នកស្រីឡុងចន្ទូបានបន្ថែមថាចៅខ្ញុំទាំងពីរគឺអត់បានភ្ជាប់ពាក្យជាមួយគ្នាអីទេយើងមិនបានធ្វើពិធីភ្ជាប់ពាក្យអីនោះទេក៏ប៉ុន្តែដោយខ្ញុំប្រាប់អញ្ចឹងគឺមិនបានភ្ជាប់ពាក្យមែនតែគ្រួសារទាំងសងខាងគឺបាននិយាយគ្នាអស់ហើយកន្លងមកអ្នកស្រីឡុងចន្ទូធ្លាប់និយាយដែរថាចំពោះរឿងអតីតកាលរបស់ចៅប្រសាគាត់គឺសារស្មីមិនត្រូវរំលឹកឡើយហើយសំខាន់នៅពេលនេះគឺនិយាយតែបច្ចុប្បន្ននិងអនាគតក្រោយពីសារស្មីភ្ជាប់ស្នេហ៍ជាមួយក្មួយប្រុសលោកព្រាបសវត្តពេលនេះគឺនាងត្រូវបានគេចាត់ទុកនៅក្នុងចំណោមតារាដែលបានប្តីក្មេងដូចជាគង់សុជាតិខាត់សុខឹមនិងអាលីសាជាដើមចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងចាសាររស្មីនិងឆៃដាពិសិដ្ឋចាក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា